សួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលទស្សនាតាមបាទ page Facebook ផងដែរដល់ពេលនេះខ្ញុំបាទជាគ្រូពេទ្យនៅប្រចាំក្រុមហ៊ុន OS River ធ្វើការកិច្ចសម្ភារមួយជាមួយនឹងបងស្រីដែលមានបញ្ហាជំងឺឥឡូវគាត់បានព្យាបាលជាជាមួយនឹងរោគខាឱសថ Pharmacy យើងបាទងាយស្រួលបងចាអរគុណបាទងាយស្រួលថាអនុញ្ញាតស្គាល់ឈ្មោះបងតើបងឈ្មោះអីដែរបងខ្ញុំឈ្មោះសៀនចន្ទដាបងសៀនចន្ទដាបងនៅម្ដុំណាភូមិណាស្រុកណានៅទូកកសង្កាត់បឹងកក់២ខណ្ឌទូកកបាទបាទបងជួយជម្រាបតទៅនឹងបញ្ហាសុខភាពបន្តិចមុននឹងប្រើរោគខាឱសថយើងនេះតើបងមានបញ្ហាសុខភាពអីខ្លះបងចាពីមុនមកខ្ញុំឈឺទឹកក្បាលចង្កូមនឹងហ្មងខ្ញុំជឿជាង10ឆ្នាំហើយហ្នឹងហើយដល់ពេលខ្ញុំប្រើថ្នាំរហូតខ្ញុំទៅដល់ណាដល់ណីគោថាគ្រាន់តែមកធូរប៉ុន្តែវាឡើងវិញណាតែដល់នេះខ្ញុំប្រើរយៈពេល1ខែរយៈពេល1ខែហ្នឹងវាធូរច្រើនធូរហាក់ចូល 80% ណាចាដល់អញ្ចឹងខ្ញុំជំនឿជឿថាប្រហែលជាត្រូវអានឹងច្រើនជាងហើយថ្នាំខ្ញុំប្រើពីមុនមកវាអាចឡើងវិញណាហ្នឹងហើយដល់ប្រើអានេះយកដូចថាអត់ឡើងវិញចាចុះការធ្វើទុកហ្នឹងវាធ្វើទុកមិនខ្លះបងចង្គំបងហ្នឹងវាឈើវាហើមកាលណាយើងដើរច្រើនអញ្ចឹងទៅវាហើមវាហើមហើយស្គាវារៀងព្រឺព្រឺព្រឺជើងព្រឺបាត់ចង្គំយើងអញ្ចឹងណាហ្នឹងហើយហើយដល់ប្រើនេះទៅដូចបាត់អាព្រឺហ្នឹងចាហើយយើងវារបស់គ្រូពេទ្យជំនាញហ្នឹងថាតើបងមានបញ្ហាអីឲ្យប្រកាសអើកញ្ឆាឈឺស្លាក់ជាសារៈបងចាការយកឲ្យយោបល់របស់ពេទ្យតើឲ្យបងធ្វើមិនខ្លះដើម្បីជាបានគឺថាបើសិនជានៅតែហើមនៅមានទឹកនៅក្នុងក្បាលចង្គំយើងអញ្ចឹងថ្ងៃក្រោយទៅគឺវះកាត់អូចាគឺវះកាត់ដាក់អាចឆ្អឹងគុញដៃអីមកអញ្ចឹងណាហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅខ្ញុំគូបើក Facebook ឃើញលទ្ធផលនឹងអញ្ចឹងទៅខ្ញុំគូទំនាក់ទំនងទៅលោកគ្រូអញ្ចឹងទៅហ្នឹងហើយហើយចុះនៅពេលនេះបងមានការធូរស្បើយបាន 80% ហើយតើបងមានពីសបាយរីករាយហើយនឹងតិចអននឹងការយល់សុបាយខ្ញុំសុបាយប្រាប់បងប្អូនចិត្តខាងទៀតហ្នឹងមិនត្រឹមតែសុបាយខ្លួនឯងទេឬឃើញបងគាត់ឈឺអីចឹងណាគាត់ជួយប្រាប់ថាសុំចិត្តថាមុនបងកូនថាម៉ៃចាញ់បោកគេដូចខ្លងលៀបសៅលៀបមុខអញ្ចឹងមិនមែនធំអីផងណាមិនសំខាន់ចាញ់បោកសំខាន់លឺសាក់មិនសិនដល់សាក់ទៅត្រូវចាត្រូវមែនខ្ញុំប្រកាសថាខ្ញុំត្រូវអាហ្នឹងមែនចាអញ្ចឹងបងជួយផ្ដល់ផ្ញើទៅដល់អ្នកដែលទស្សនាតាម Facebook បងមានអីផ្ដល់ផ្ញើសម្រាប់អ្នកដែលមានបញ្ហាសុខភាពដូចបងណាចាឥឡូវខ្ញុំសូមផ្ដល់ផ្ញើបងប្អូនទាំងអស់គ្នាបើសិនជាមានជំងឺដូចខ្ញុំឈឺសន្លាក់ឈឺចង្កូមអីអញ្ចឹងបងប្អូននឹងប្រើថ្នាំនេះទៅដូចជាមិនខុសបំណងទេបើខ្ញុំប្រើអស់4ខ្លោខ្ញុំអាចដូចថាឈឺទាំងប្រមាណជាអស់ 80% ហ៎ចាហើយដល់អញ្ចឹងសំខាន់នឹងយើងសាក់លបងទៅកុំភ័យអរគុណទាំងបងប្អូនអ្នកដែលទស្សនាតាម page Facebook បាទអាចធ្វើការបាទជឿទិញនៅរុក្ខឱសថយើងបានផមិចស្រីហើយបងស្រីផ្ទាល់បាទប្រើអស់4ខ្លងហើយបាទអញ្ចឹងគាត់មានភាពធូរស្រាលរហូតដល់ 80% គាត់សប្បាយចិត្តមែនតើបាទអរគុណចាអញ្ចឹងបាទជាចុងក្រោយជូនពរទៅដល់បងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានោះទទួលបាននូវសុខភាពល្អទទួលបាននូវសុខសុវត្ថិភាពគ្រប់ពេលវេលាបាទអរគុណសូមជម្រាបលាចា